បាទនេះជាសកម្មភាពយើងកំពុងតែចម្រាញ់នៅកញ្ចប់សិនបោះដែលយើងត្រៀមនឹងដាក់ចេញទៅឲ្យបងប្អូនយើងកំងនៅខាងខេត្តព្រៃវែងបាទចំនួន10000កញ្ចប់អញ្ចឹងរាល់សហគមន៍យើងផ្ញើកញ្ចប់ទៅដល់ជាកសិករឬក៏បងប្អូនយើងដែលកំងយើងតែងតែពិនិត្យមើលកញ្ចប់ណាដែលមិនស្អាតមិនយើងមិនទុកចិត្តបាទយារួមទៅគឺយើងដាក់កញ្ចប់ណាដែលល្អល្អជូនទៅដល់វិជាកសិករដើម្បីបងប្អូនយើងយកទៅគាត់ងាយស្រួលក្នុងការបដោះបាទងាយស្រួលក្នុងការយកទៅថែទាំណាហើយកញ្ចប់នេះសិតតែកញ្ចប់ថ្មីដែលយើងបញ្ចូលមេបាទហើយយើងយកមកបន្ទុំនៅក្នុងរោងដែលយើងបានស្អាតបាទរៀបរយអស់ហើយអញ្ចឹងយើងបន្ទុំទៅវាមិនមានការបារម្ភនៅបញ្ហាឆ្លងមេរោគអីផ្សេងៗទេហើយខាងនេះគឺជាកប៉ោះលបាយបាទដែលយើងកំពុងតែត្រៀមជូនបងប្អូនយើងបាទច្រើនដែលគាត់កំងហើយនេះជាកន្លែងចំហុយដែលយើងចំហុយឆ្លាស់គ្នាជារៀងរាល់ថ្ងៃដើម្បីតន់បងប្អូនពុកម៉ែបងប្អូនគាត់កំងណាអញ្ចឹងពុកម៉ែបងប្អូនដែលកំង